បាទបងប្អូនសួស្តីបាទអត់ដែរនេះមកស្រែបងប្អូននេះមកស្រែមកបាញ់ថ្នាំនេះស្រូវដែលកាល់បូមទឹកកាល់នោះបងប្អូនហើយខ្ញុំចេញคลิปវីដេអូលើកមុនចេញคลิปវីដេអូលើកមុនដែលថាបូមទឹកអីស្រែគេស្រូវខ្ញុំអីមួយសាមុននេះឥឡូវស្រែខ្ញុំឡើងពោហើយនេះហើយឡើងពោខៀវឡើងពោខៀវវិញហើយបាទហើយថ្ងៃនេះមកជួសស្រូវជាមួយម៉ែហើយម៉ែក៏រកគេជួសនៅខាងនោះថតប៉ះđâyខាងតបងចាំស៊ូឲ្យមើលចាំស៊ូឲ្យមើលនេះជួសនៅណៅខ្ញុំជួសដែរតែខ្ញុំជួសស្រែខ្ញុំនៅខាងនេះតែតក្តៅពេកមកវិញចាំតិចទៀតចោះទៀតអត់តាន់បានចោះចប់ទេកំពុងតែនៅមកលុបសិនអានេះគូយ័នបាទថ្ងៃនេះបងអូនគេទៅលេងអ្នកវត្តធិបតីគេទុកគូយ័នឲ្យបើដាក់មៀដែលមកជួសស្រូវទៅផ្ទះហើយនេះពួកម៉ាគេផ្ញើថ្នាំមកឲ្យដែលលវាសឿណាគេផ្ញើថ្នាំសម្រាប់ស្មៅមកឲ្យសាកអត់ទាន់បានសាកបានមួយឈុតហើយនេះសាកបានមួយឈុតហើយនៅមួយឈុតទៀតនៅផ្ទះអត់ទាន់បានសាកទេអត់ទាន់បានសាកនេះស្រោមដៃអត់ទាន់បានសាកនេះប្រមូលទុកដុតបងប្អូនទុកដុតនេះស្រូវអឺបងខៀវដែរតាហើយនេះសមាជិកចាស់ទេអត់ទាន់បានយកទៅណាទេសមាជិកចាស់នេះតែយកទៅរៀបបងអូនគេចង់ធ្វើអីគេចង់លក់ធ្វើអីធ្វើអីខ្ញុំមិនទាន់មានលុយថារកទិញដៃទិញអីថ្មីទុកខ្លួនឯងសម្រាប់ខ្លួនឯងហ្នឹងហើយមានអីខៀវដែរតាខៀវដែរតាបងប្អូនខៀវដែរតាដើមខ្ចីដែរតាអាចទល់យកបានប៉ុណ្ណឹងនេះខ្ញុំទៅជួសនៅខាងនោះទៀតតាន់ទៅឥឡូវពុកដាទៅជួសហើយដោយសារមេឃវារឹងត្រជាក់បងប្អូនវារឹងត្រជាក់កាវានេះក្តៅមែនទែនក្តៅហើយអាចរោភ្លៀងនេះស្រូវគេខៀវល្អស្រឿងស្រូវនេះស្រូវផ្សាស្មាស្មាជង្គង់ល្អល្អបាទហ្នឹងហើយនេះទស្សនភាពបាទទេបងប្អូនកុំភ្លេចជួយ Subscribe បាទស្ងាត់មែនទែនវីដេអូរបស់ខ្ញុំការមុនសម្បូរអ្នកចុចមើលថាអត់អីទេប៉ុន្តែអ្នកមើលតិចតិចក៏អរគុណច្រើនដែរបាច់ច្រើនក៏បានដែរហើយតើមានម្នាក់ពីរអ្នកមើលក៏បានដែរអត់អីទេបញ្ហាអីទេបាទសំខាន់ខ្ញុំជាអនុស្សាវរីយ៍របស់ខ្ញុំទេនៅក្នុង social media ខ្ញុំធ្វើអីធ្វើអីនៅឆ្នាំអីឆ្នាំអីខ្ញុំធ្វើអីទៅស្រែមិនដែរមិនដែរអីចឹងខ្ញុំចេះតែផុសផុសលេងបងប្អូនបាទអញ្ចឹងបងប្អូនគ្រប់ត្រូលអូខេអរគុណច្រើនធំធំបាយបាយបាទ។